វណ្ណេតសុវណ្ណភូមិមានលោកដីឡូទទួលបានប្លង់រឹងចាអរគុណហើយយើងមានព័ត៌មានបន្តទាក់ទងនឹងយុវជនខ្មែរមួយក្រុមចាបានប្រកាសសុំថវិកាជំនួយទាក់ទងទៅនឹងការផលិតយន្តហោះចា Airbus អញ្ចឹងទស្សនិកជនបានដឹងហើយរយៈពេលថ្មីៗនេះមានការចែករំលែកលើបណ្ដាញសង្គម Facebook ច្រើនមែនទែនទាក់ទងនឹងចាសកម្មភាពយុវជនមួយក្រុមចាដែលគាត់បានផលិតនៅយន្តហោះហើយយុវជនមួយក្រុមនោះមានឈ្មោះថា Comnet ជាភាសាឡាតាំងដែលបានបន្តធ្វើយន្តហោះ Airbus A350 ដែលជាយន្តហោះបញ្ជាដោយបានសម្រេចរួចរាល់បាន 90% ហើយយ៉ាងណាក្រុមយុវជនរូបនេះក៏បន្តប្រកាសស្វែងរកជំនួយជាថវិកានិងសម្ភារៈដើម្បីគម្រោងនេះឈានទៅដល់ភាពជោគជ័យយោងតាមការបង្ហោះរបស់ក្រុមយុវជនដែលភាសាបរទេសគឺ Comnet បានប្រកាសនៅលើគណនី Facebook របស់ខ្លួនថាបងប្អូនខ្មែរទាំងអស់គ្នាពួកយើងខ្ញុំមានគំនិតបានសម្រេចគឺទៅទៅនឹងការបង្កើតយន្តហោះ Airbus A350 នេះបាន 90% ហើយពួកយើងត្រូវការថវិកាបន្ថែមដើម្បីទិញនៅសម្ភារៈមួយចំនួនចាគឺសម្រាប់ការបញ្ជាហោះហើយយន្តហោះនេះតែម្ដងបងប្អូនអាចបរិច្ចាគជាថវិកាឬផ្ដល់ជាសម្ភារៈឲ្យពួកយើងខ្ចីក៏បានសូមអរគុណដល់បងប្អូនដែលតែងតែគាំទ្រនិងជួយ share ដើម្បីជាការលើកទឹកចិត្តឲ្យសប្បុរសជនបានឃើញនូវសកម្មភាពរបស់ពួកយើងចា៎នេះគឺជាការអំពាវដល់សប្បុរសជននានាដែលអាចជួយជាថវិកាក្តីឬក៏ចង់ជាសម្ភារៈមួយចំនួនដល់ពួកគាត់ដើម្បីដំណើរការយ៉ាងណាឲ្យការផលិតនេះនឹងទទួលបាននៅភាពជោគជ័យចា៎បាទនេះគឺជាស្នាដៃដ៏ល្អដែលមិនងាយនឹងមានកូនខ្មែរណាមានសមត្ថភាពដែលអាចធ្វើបាទផលិតប្រភេទយន្តហោះទូបីជាកំថាឲ្យដល់ Airbus បាទយន្តហោះដែលអាចធ្វើមិនឲ្យហោះហើរផុតពីលើដីនឹងក៏មិនងាយដែរគឺកន្លងមកទៅគឺមានដែរគឺការកែច្នៃដោយយកម៉ាស៊ីនរបស់ drone ទៅបំពាក់ស្លាបបំពាក់កន្ទុយអីចឹងទៅគឺហោះនៅលើវាស្រែបានបាទហោះក្នុងរយៈចម្ងាយប្រមាណជា1គីឡូទៅលើមេឃដែរហើយសម្រាប់ក្រុមយុវជននេះគឺគាត់មានមហិច្ឆតាខ្ពស់ជាងនេះគឺធ្វើម៉េចផលិតយន្តហោះ Airbus A30 ឲ្យបានអញ្ចឹងហើយណាសុធាវី A350 បាទសំទោស Airbus A350 បាទដែលអាចហោះហើរក្នុងល្បឿនលឿនហើយកម្ពស់ខ្ពស់បាទហើយកន្លងមកនោះគឺយើងសង្កេតឃើញក្រុមយុវជនមួយទៀតដែលគាត់នៅសាលានៅសាលា Liger បាទ Liger ហ្នឹងគឺគាត់បង្កើតក្រុមរបស់គាត់មួយផលិតផ្កាយរណបខ្នាតតូចបាទដើម្បីបង្ហោះទៅចាប់រូបភាពនៅខាងលើនោះបាទដើម្បីឲ្យមិត្តរួមថ្នាក់ក៏ដូចជាសិស្សានុសិស្សផ្សេងៗតាមសាលាផ្សេងៗដែលកំពុងតែនៅលើដីនេះគឺអាចមើលឃើញនៅរូបភាពចាប់ពីកាយរណបរបស់បងៗដែលបងផលិតឡើងនោះបាទហើយអញ្ចឹងទេគឺអំពាវនាវសូមឲ្យជួយទាំងសប្បុរសជនក្តីទាំងរាជរដ្ឋាភិបាលកម្ពុជាក្តីឬក៏ធនាគារបាទធនាគារដែលអាចផ្ដល់នៅប្រាក់កម្ចីដល់បងប្អូនក៏បានតែប្រសិនបើបងប្អូនមានគម្រោងផែនការច្បាស់លាស់បាទធនាគារអាចនឹងបណ្ដាក់ទុនជាមួយហើយអាចនឹងឲ្យបងខ្ចីប្រើប្រាស់ហើយនឹងស្វែងរកលទ្ធភាពសងត្រឡប់មកវិញបាទ